បាទសួស្តីបងប្អូនកណ្ដុលបារាំងឥឡូវក៏ខ្ញុំទទួលបានកណ្ដុលបារាំងចំនួន2ក្បាលបន្ថែមទៀតបាទនេះគឺពូជរោមស្មៅហើយអាកូនដែលទៅកូនថ្មីថ្មីកូនរបស់មេនេះគឺអត់ស្មៅទេរោមវាធម្មតាដូចជាមេបារបស់វាអញ្ចឹងតែ២ក្បាលថ្មីនេះគឺរោមវាស្រមោលរោមគួចបាទហើយខ្ញុំដាក់ឲ្យវាស៊ីចំណីវាស៊ីស្លឹកស្មៅពូជស្មៅប្រេស៊ីលបាទហើយនឹងចំណីដែលគេគេលក់ក្នុងទីផ្សារចំណីសម្រាប់សត្វកណ្ដុលបារាំងកណ្ដុលបារ
Bago as alignment din. So, dito sa na, chumoy na sa kamupip. Robo sa at kandol barang ni. Dito tayo.